វីដេអូនេះនាំមកជូនលោកអ្នកដោយសុកលី Phone Shop សុកលី Phone Shop គឺជាហាងទូរស័ព្ទមួយដែលមានលក់ទូរស័ព្ទគ្រប់ប្រភេទនៅក្នុងប្រទេសជាណាចក្រកម្ពុជាដោយសាខាទី1ស្ថិតនៅខាងលិចផ្សារថ្មីដែលមានលេខទូរស័ព្ទ023 216 725ឬមួយខ្សែទៀត070 911 166សាខាទី2ស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមដែលមានលេខទូរស័ព្ទ023 888 166ឬមួយខ្សែទៀត092 168 ឬក៏បងប្អូនអាចធ្វើការពិនិត្យតម្លៃរបស់ទូរស័ព្ទតាមគេហទំព័ររបស់សុកលី www.sukliphone.com សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពី Google Pixel3 ឬក៏ Pixel3 XL បាទអញ្ចឹងដោយឃើញមនុស្សមួយចំនួនគាត់និយាយថា Google នឹងថ្លៃដែរណាដោយសារអេក្រង់គាត់មិនសូវល្អរូបរាង design ក៏មិនសូវល្អបាទអញ្ចឹងឆ្នាំនេះគាត់បានបញ្ចេញ3ទូរស័ព្ទតែម្ដងដើម្បីជួសជុលនៅចំណុចដែលគេរិះគន់ប្រមាណមកណាកាលពីមុនមកបាទអញ្ចឹងក្នុងនោះយើងឃើញថា Google Pixel3 lite Google Pixel 3 ធម្មតាហើយនិង Google Pixel 3 XL នឹងឯងបាទដោយអា lite version ហ្នឹងគឺជាទូរស័ព្ទ mid range បាទប៉ុន្តែវាបំពាក់កម្លាំងម៉ាស៊ីនខ្លាំងជាង mid range បន្តិចបាទអញ្ចឹងក្នុងនោះយើងមាន Snapdragon 710ដែលយើងឃើញហើយនៅលើ Xiaomi Mi 8 SE បាទអញ្ចឹងក្នុងនោះវាប្រហែលជាខ្លាំងជាង Snapdragon 660ដែលបំពាក់ទៅលើ mid range ផ្សេងទៀតនៅក្នុងឆ្នាំ2018នេះបាទអញ្ចឹងចំពោះការ design របស់វាវិញគឺមានលក្ខណៈស្រដៀងគ្នាតែប៉ុណ្ណោះបាទគ្រាន់ថាខុសគ្នាត្រង់វត្ថុធាតុខាងក្រៅបាទមានន័យថា build material របស់វាបាទដោយ AP Lite ហ្នឹងណាសូមទោសដោយ Google Pixel 3 Lite ហ្នឹងបាទអញ្ចឹងវត្ថុធាតុនៃការកសាងរបស់វាឡើងមកហ្នឹងបាទវាមិនមានលក្ខណៈ premium វាមានលក្ខណៈរឹងជាប់ដូចទៅនឹងទូរស័ព្ទពីរ model ទៀតនោះទេបាទអញ្ចឹងចំពោះកាមេរ៉ារបស់វាវិញគឺស្រដៀងគ្នាណាបាទកាមេរ៉ាច្បាស់ដូចគ្នាទាំងខាងមុខទាំងខាងក្រោយគាត់ថាខុសគ្នាក្នុងកម្លាំងម៉ាស៊ីនហើយនិងវត្ថុធាតុនៃការកសាងតែប៉ុណ្ណឹងចំពោះ Google Pixel 3 ធម្មតាហើយនិង Google Pixel 3 XL ហ្នឹងគឺខុសគ្នាត្រង់ទំហំអេក្រង់តែប៉ុណ្ណោះបាទអញ្ចឹងទំហំអេក្រង់របស់វាហ្នឹងមានលក្ខណៈខុសគ្នាបន្តិចដោយអាធម្មតាហ្នឹងគឺវារាងតូចអា XL ហ្នឹងគឺធំបាទប៉ុន្តែចំពោះកម្លាំងម៉ាស៊ីនរបស់វាចំពោះកាមេរ៉ារបស់វាចំពោះវត្ថុធាតុនៃការកសាងខាងក្រៅមកហ្នឹងបាទគឺមានលក្ខណៈស្រដៀងគ្នាទាំងអស់បាទអញ្ចឹងយើងឃើញថានេះគឺជាអ្វីដែលយើងឃើញនៅលើអ៊ីនធឺណិតដែលគេបញ្ចេញមកណាបាទតាមពិតវានៅរៀងឆ្ងាយបន្តិចបាទអញ្ចឹងដូចខ្ញុំនិយាយប្រាប់បងប្អូនមកអញ្ចឹងបាទ Google កាលពីឆ្នាំ2017នេះគាត់បានបញ្ចេញទូរស័ព្ទរបស់គាត់នៅថ្ងៃទី4ខែ10ឆ្នាំ2017បាទអញ្ចឹងឥឡូវនេះក៏មិនខុសគ្នាដែរខ្ញុំជឿ 100% ថា Google គាត់នឹងដាក់ក្នុងរយៈពេលវេលាដូចគ្នាបាទមានន័យថាក្នុងអំឡុងពេលដូចគ្នាណាបាទគាត់នឹងបញ្ចេញនៅថ្ងៃទី4ខែ10ឆ្នាំ2018បាទអញ្ចឹងឥឡូវនេះគឺខែ7អញ្ចឹងខែ10ប្រហែលជា2ខែទៅមុខទៀតណា2ខែកន្លះទៀតបាទអញ្ចឹងវាមិនឆ្ងាយអីប្រហែលទេណាព័ត៌មានលេខចេញមកហើយពីអំឡុងពេលប៉ុណ្ណឹងណាវាអត់មានអីជាអកម្មអីខ្លាំងណាស់ទេលុះត្រាតែដូចជា5 6ខែ7 8ខែអីចឹងទៅថាព័ត៌មានយើងអាចស្វែងយល់បានបាទប៉ុន្តែយើងនៅគៀកដែរបាទគឺខែ10បាទអញ្ចឹងយើងឃើញថាអ្វីដែលខ្ញុំគេហៅថាចាប់អារម្មណ៍ខ្លាំងទៅលើ Google Pixel 3 XL នេះមិនមែនថាចាប់អារម្មណ៍ទេគឺយើងងាយឆ្ងល់មែនទែនបាទគឺកាមេរ៉ារបស់វានៅខាងក្រោយហ្នឹងគឺនៅតែដាក់តែមួយអញ្ចឹងបាទកាមេរ៉ាតែមួយគត់បាទអញ្ចឹងបងប្អូនដឹងហើយថា Google Pixel 2 XL គឺជាទូរស័ព្ទដែលមានកាមេរ៉ាថតច្បាស់ជាងគេបំផុតកាលពីឆ្នាំ2017បាទអញ្ចឹងនៅក្នុងឆ្នាំ2018នេះប្រហែលជាលែងហើយណាប្រហែលជាមានទូរស័ព្ទផ្សេងថតច្បាស់ចឹងដែរបាទដែលយើងឃើញថា DxO Mark នៅលើបន្ទុកដែលគេឲ្យថាបន្ទុកទូរស័ព្ទថតណាច្បាស់ជាងទូរស័ព្ទណាថតច្បាស់ជាងគេនោះបាទឥឡូវហ្នឹងគឺយើងឃើញ Huawei P20 Pro បាទ Samsung Galaxy S9 HTC U12 Plus អីចឹងទៅអូខេអញ្ចឹងយើងត្រឡប់ទៅ Google Pixel 3យើងវិញបាទអញ្ចឹងដូចខ្ញុំនិយាយមិនអញ្ចឹងបាទអ្វីដែលខ្ញុំងឿឆ្ងល់ថា Google Pixel 3នេះគេដាក់កាមេរ៉ា3ណាគេដាក់កាមេរ៉ា4បាទគេដាក់កាមេរ៉ា2គេដាក់ភ្លោះមុខភ្លោះក្រោយអីចឹងទៅបាទអញ្ចឹងចម្លែកត្រង់ Google ហ្នឹងគាត់ដាក់កាមេរ៉ាតែមួយទេបាទខាងក្រោយគឺនៅតែមួយដដែលគឺ single lens បាទហើយខាងមុខនៅពេលនេះគឺគាត់ដាក់កាមេរ៉ា2នៅខាងមុខតែម្ដងបាទចំណុចនេះខ្ញុំប្រហែលជាយល់ព្រមជាមួយនឹង Google ខ្ញុំចង់បានអញ្ចឹងបាទប្រហែលជា Google ពេលនេះគាត់ធ្វើការកែតម្រូវខ្លាំងតែម្ដងបាទកាមេរ៉ាខាងក្រោយគាត់ថតបានច្បាស់បងប្អូនដឹងហើយថា Pixel 2 XL ច្បាស់ប៉ុណ្ណាជាពិសេសអ្នកធ្វើ vlogger តែម្ដងបាទ vlogger ធម្មតាជាទូទៅនៅលើ smartphone ណាក៏ដោយកាមេរ៉ាខាងមុខវាមិនច្បាស់ដូចកាមេរ៉ាខាងក្រោយទេបាទប៉ុន្តែ Google ខុសពីគេបាទ Google កាមេរ៉ាខាងមុខរបស់គាត់ច្បាស់មែនទែនបងប្អូនបាទអ្នកដែលធ្លាប់ប្រើបានដឹងអ្នកដែលអាចធ្លាប់ប្រើប្រហែលជា
ចេះតែថាខ្ញុំចេះតែនិយាយហើយណាបាទបើសិនជាបងប្អូនធ្លាប់ប្រើដឹងថាកាមេរ៉ារបស់ Google ច្បាស់ប៉ុណ្ណាហើយបាទខ្ញុំធ្លាប់ប្រើ Google Nexus 6P បាទចេញយូរមកហើយថតច្បាស់មែនទែនកាមេរ៉ាខាងក្រៅខាងមុខក៏ដោយខាងក្រៅក៏ដោយថតច្បាស់មែនទែនជាពិសេស HDR វាតែម្ដងបាទ Auto HDR របស់វាហ្នឹងមិនថាពេលយប់មិនថាពេលថ្ងៃថតរូបទៅ clean តែម្ដងច្បាស់មែនទែនណាបាទគាត់ថា Nexus P ខ្ញុំកាលពីមុនមកហ្នឹងខ្ញុំមានបញ្ហាជាមួយថ្មខ្លាំងបាទថ្មវាអត់ល្អទេបាទអញ្ចឹងអ្វីដែលខ្ញុំចាប់អារម្មណ៍ខ្លាំងហ្នឹងគឺដដែលទេបងប្អូនគឺទៅលើកាមេរ៉ារបស់វាបាទអញ្ចឹងយើងឃើញថាកាមេរ៉ារបស់វានៅខាងក្រោយហ្នឹងគឺមានតែ single lens ទេហើយខាងមុខមានកាមេរ៉ាភ្លុក2បាទគាត់ថាខ្ញុំអត់តហ៊ាននិយាយចំពោះ Pixel របស់វាមានប្រមាណ megapixel មានប្រមាណ megapixel ទេបាទគឺយើងគ្រាន់តែចង់និយាយថាកាមេរ៉ារបស់វានៅខាងក្រោយមានតែមួយគ្រាប់ខាងមុខមាន2គ្រាប់អូខេអញ្ចឹងអ្វីដែលជាចំណុចកែប្រែទៀតហ្នឹងគឺទៅលើអេក្រង់របស់វាបាទអញ្ចឹង Google Pixel 2 XL កាលពីឆ្នាំទៅបាទគឺ OLED បាទអញ្ចឹងទៅអេក្រង់របស់វាហ្នឹងមានលក្ខណៈគេហៅថា color safe អញ្ចឹងទៅកាលណាយើងផ្អៀងវិញមកវាឃើញ color ពណ៌រៀងខៀវតិចនៅកែមអេក្រង់ហ្នឹងណាបាទអញ្ចឹងប្រហែលជាឆ្នាំនេះ Google នឹងដូរអេក្រង់ទៅទាំងស្រុងតែម្ដងត្រឡប់ពី OLED មកទៅជា Super AMOLED របស់ Samsung វិញបាទអញ្ចឹងកន្លែងនេះប្រហែលជាល្អដែរបើសិនជាមានអេក្រង់ Super AMOLED ទៅលើ Google Pixel 2 XL Pixel 3 XL ដដែលដូចខ្ញុំណាហើយអេក្រង់របស់ Google Pixel 3 XL ហ្នឹងក៏មានក្បាលឆក់អញ្ចឹងដែរឬក៏ notch ដែលយើងហៅជាភាសាអង់គ្លេសបាទអញ្ចឹងវាអត់មានអីជាចម្លែកទេណាអ្នកណាជាអ្នកចាប់ផ្ដើម notch មុនគេបាទអញ្ចឹងយើងឃើញថាប្រហែលជា essential phone ណាតែ essential phone notch របស់គាត់ខុសពី notch គេផ្សេងបាទគឺគាត់ដាក់កាត់តិចសម្រាប់តែកាមេរ៉ាតែប៉ុណ្្នឹងទេអញ្ចឹងអ្នកដែលចាប់ផ្ដើម notch ពិតប្រាកដហ្នឹងគឺ iPhone 10 បាទអញ្ចឹងយើងឃើញថា iPhone 10 Apple ជាអ្នកនាំបច្ចេកវិទ្យាក្បាលឆក់ហ្នឹងមុនគេបាទអញ្ចឹងអ្វីដែលខ្ញុំឃើញល្អមួយទៀតហ្នឹងគឺយើងឃើញថា Google Pixel 3 ឬក៏ Pixel 3 XL ហ្នឹងនឹងមានបច្ចេកវិទ្យាគេហៅថា security ថ្មីបាទគឺខ្ញុំនិយាយចំពោះគេហៅថា Corning Gorilla Glass ដែលជាបច្ចេកវិទ្យាកញ្ចក់ដើម្បីធ្វើការគ្របទៅលើទូរស័ព្ទរបស់យើងបាទអញ្ចឹង Corning Gorilla Glass ត្រូវបានបំពាក់ទៅលើ Google Pixel 2 Pixel 2 XL កាលពីឆ្នាំទៅបាទអញ្ចឹងដោយឡែកនៅឆ្នាំ2018នេះ Corning បានប្រកាសគេហៅថាបច្ចេកវិទ្យាអេក្រង់កញ្ចក់ថ្មីមួយទៀតបាទគឺ Corning Gorilla Glass 6បាទអញ្ចឹងអេក្រង់មួយហ្នឹងវាមានលក្ខណៈធន់ហើយរឹងមាំជាង Corning Gorilla Glass 5ហ្នឹងឆ្ងាយណាស់អូខេអញ្ចឹងសូមបើកកន្លែងនេះបន្តិចគឺទៅលើកម្លាំងម៉ាស៊ីនរបស់ Google Pixel 3 XL ហ្នឹងបាទអញ្ចឹង Google Pixel 3 XL នឹងបំពាក់កម្លាំងម៉ាស៊ីន Snapdragon 845ដដែលបាទដោយឡែកខុសតែអា Google ធម្មតាទេមានន័យថា Google Pixel 3 Lite ណាបាទ Pixel 3 Lite ហ្នឹងប្រហែលជាដូចខ្ញុំប្រាប់បងប្អូនមកអញ្ចឹងវាបំពាក់កម្លាំងម៉ាស៊ីន mid range បាទដោយសារគាត់ចង់រក្សាតម្លៃទាបដើម្បីឲ្យមនុស្សមួយចំនួនមានសិទ្ធិមានសមត្ថភាពមានលទ្ធភាពទិញផលិតផលរបស់ Google បានបាទអញ្ចឹងចំពោះអា model 2នេះណា Google Pixel 3 Pixel 3 XL បាទអញ្ចឹងកម្លាំងម៉ាស៊ីនវាគឺ Snapdragon 845ដែលមាន RAM កន្លែងនេះខ្ញុំពិបាកនិយាយមែនទែនបងប្អូនព្រោះអីអ្នកខ្លះគេថានៅក្នុង website ខ្លះគេថានៅតែ 4G ណានៅតែដាក់ RAM 4G អញ្ចឹងប៉ុន្តែគេរំពឹងដោយខ្ញុំដែរគេឃើញថាដោយសារតែបាទ Google Pixel 2 XL របស់យើងហ្នឹងមាន RAM 4G ហើយអញ្ចឹងគេសង្ឃឹមថានៅក្នុងឆ្នាំ2018នេះ Google នឹងឡើងរហូតដល់ទៅ 6G នឹងគេដែរបាទអញ្ចឹងកន្លែងនេះដោយសារ Google មិនទាន់ចេញជាព័ត៌មានអ្វីច្បាស់លាស់ទេណាហើយអ្នកសិក្សាមួយចំនួនអ្នកធ្វើព័ត៌មាន leak និង rumors មួយចំនួនក៏អត់ទាន់ហ៊ាន confirm ដែរបាទអញ្ចឹងចំណុចនេះក៏ខ្ញុំអត់ទាន់ហ៊ាន confirm ដែរប៉ុន្តែគាត់ថាខ្ញុំក៏ចង់ឃើញ RAM 6G ដែរណាយើងឃើញហើយថានៅលើ Google Pixel 2 XL មាន RAM 4G បាទអញ្ចឹងនៅក្នុង Pixel 3 XL នៅពេលនេះសង្ឃឹមថាមាន RAM 4G 6G ទៅចុះបាទអញ្ចឹងទៅកាលណាយើងមាន RAM ច្រើនវាអាចជួយក្នុងការលេងហ្គេមយើងបានមានលក្ខណៈប្រសើរល្អដែរអញ្ចឹងទៅណាអូខេអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំចំពោះ Google Pixel 3 និង Pixel 3 XL នេះហើយនឹងអាសេរីទាបមួយទៀតគឺ Google Pixel 3 Lite បាទអញ្ចឹងខ្ញុំមិនប្រកាសថាព័ត៌មានទាំងនេះត្រូវទេអញ្ចឹងប្រហែលជាខុសច្រើនត្រូវខ្លះក៏ថាបានឬក៏ខុសខ្លះត្រូវច្រើនក៏ថាបានដែរអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តបាទអញ្ចឹងបើសិនជាចង់តាមដានជាមួយខ្ញុំសូមកុំភ្លេចចុច Subscribe មកកាន់ Channel ខ្ញុំផងហើយបើក Notification ដើម្បីទទួលដំណឹងរាល់ពេលខ្ញុំដាក់វីដេអូថ្មីចូលបាទអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំទៅលើ Google Pixel 3 XL យ៉ាងណាទៀតក៏ខ្ញុំនៅតែធ្វើការ follow up ជាមួយនឹងទូរស័ព្ទមួយនេះហើយខ្ញុំនឹងចេញវីដេអូបកស្រាយសារជាថ្មី
បាទថាបីខុសឬក៏ត្រូវអូខេអញ្ចឹងគិតប៉ុណ្ណឹងសិនជំរាបលា